មន្ត្រីជាន់ខ្ពស់ក្រសួងសុខាភិបាលច្រានចោលនឹងការដែលលើកឡើងថាទាល់តែមានលុយទើបអាចរកសេវាពេទ្យបានគណៈអះអាងពីការចាត់វិធានការលើគ្រូពេទ្យណាដែលហ៊ានប្រព្រឹត្តផ្ទុយពីបទបញ្ជាមន្ត្រីរាជការការច្រានចោលនេះធ្វើឡើងក្រោយអ្នកសារព័ត៌មានលើកជាសំណួរក្នុងសន្និសីទសារព័ត៌មាននៅថ្ងៃទី15ខែកញ្ញានេះថាតើក្រសួងមានបទបញ្ជានិងវិធានការយ៉ាងណាទេក្នុងការគ្រប់គ្រងការសង្គ្រោះបន្ទាន់ជូនពលរដ្ឋមិនថាពេទ្យរដ្ឋឬឯកជនខណៈមានការត្អូញត្អែថាសេវាសង្គ្រោះបន្ទាន់គឺទាល់តែបង់ថ្លៃពេទ្យមុនសិនទើបសង្គ្រោះតាមក្រោយរដ្ឋលេខាធិការក្រសួងសុខាភិបាលអ្នកស្រីយុសម្បត្តិមានប្រសាសន៍ថាកម្ពុជាមានគោលការណ៍និងបទបញ្ជាផ្ទៃក្នុងច្បាស់លាស់ណាស់សម្រាប់វិស័យសុខាភិបាលក្នុងនោះមន្ត្រីរាជការទាំងអស់ស្ថិតនៅក្រោមច្បាប់លក្ខន្តិកៈមន្ត្រីរាជការស៊ីវិលដូច្នេះបើមន្ត្រីសុខាភិបាលឬគ្រូពេទ្យណាដែលហ៊ានប្រព្រឹត្តផ្ទុយពីច្បាប់នេះក្រសួងនឹងអប់រំណែនាំជាលាយលក្ខណ៍អក្សរឬអនុវត្តតាមច្បាប់មន្ត្រីជាន់ខ្ពស់សុខាភិបាលរូបនេះច្រានចោលនៅការដែលលើកឡើងថាទាល់តែមានលុយទើបអាចប្រើសេវាពេទ្យបានដោយចាត់ទុកថានេះជារឿងមិនពិតពាក់ព័ន្ធជាមួយនឹងថាប្រជាពលរដ្ឋគាត់មានបញ្ហាគាត់ទៅពេទ្យទាល់តែមានលុយបានអាចទៅប្រើប្រាស់សេវាតាមពិតមិនមែនចឹងទេហើយបើសិនជាមានក្រុមគ្រូពេទ្យណាដែលគាត់មិនមើលថាតើក្រសួងសុខាភិបាលមានវិធានការអីខ្លះរាល់ថ្ងៃនេះយើងមានបទបញ្ជាផ្ទៃក្នុងយើងមានច្បាប់លក្ខន្តិកៈមន្ត្រីឆ្លាស៊ីវិលព្រោះមន្ត្រីសុខាភិបាលទាំងអស់ស្ថិតនៅក្រោមច្បាប់នៃលក្ខន្តិកៈមន្ត្រីស៊ីវិលអញ្ចឹងនៅក្នុងមន្ទីរពេទ្យក៏យើងមានបទបញ្ជាផ្ទៃក្នុងរបស់មន្ទីរពេទ្យមន្ត្រីក្រសួងសុខាភិបាលរូបនេះថាក្រសួងមានលេខទូរស័ព្ទច្រើនប្រព័ន្ធដែលពលរដ្ឋអាចតាក់ទងរកជំនួយសង្គ្រោះបន្ទាន់បានក្រៅពីនោះអ្នកស្រីថាតារាងតម្លៃនិងបទបញ្ជាផ្ទៃក្នុងត្រូវបានបិទនៅមុខមន្ទីរពេទ្យដើម្បីបញ្ជាក់ដល់ពលរដ្ឋនិងរំលឹកដល់គ្រូពេទ្យគ្រប់រូបបែបនេះក្តីអ្នកស្រីយុសម្បត្តិថាបច្ចុប្បន្នមន្ទីរពេទ្យជាតិបានក្លាយខ្លួនជាគ្រឹះស្ថានសាធារណៈរដ្ឋបាលមានផ្នែកដែលដំណើរការបង់ថ្លៃយ៉ាងណាអ្នកស្រីថាបើពលរដ្ឋមានជីវភាពក្រីក្រពុំមានលុយកាក់បង់ថ្លៃព្យាបាលគ្រូពេទ្យត្រូវតែទទួលព្យាបាលក្នុងនោះអ្នកស្រីទទួលស្គាល់ថាចំណុចខ្វះចន្លោះក្នុងវិស័យសុខាភិបាលនៅតែមានដែលទាមទារឲ្យមានការកែលម្អបន្ថែមភាពខ្វះចន្លោះក្រសួងនឹងបន្តខិតខំធ្វើការណែនាំដល់មន្ត្រីរាជការហើយមន្ទីរពេទ្យថ្នាក់ដឹកនាំមន្ទីរពេទ្យក៏នឹងព្យាយាមធ្វើការណែនាំដល់មន្ត្រីក៏ដូចជាសហការីរបស់ខ្លួនបន្តទៅទៀតចំពោះការខ្វះចន្លោះណាមួយឺក៏ចំពោះមន្ត្រីមានការយឺតយ៉ាវណាមួយជាពិសេសគឺយើងតែងតែមានការប្រជុំបច្ចេកទេសរៀងរាល់ថ្ងៃច័ន្ទហើយបើសិនជាយើងមានការវិតម្លៃយ៉ាងណាយ៉ាងណាគឺក្រុមការងារបច្ចេកទេសនឹងធ្វើការគ្រប់គ្រងហើយណែនាំមន្ត្រីនោះផ្ទាល់ប្រធានសមាគមគ្រូពេទ្យគុណធម៌កម្ពុជាលោកអ៊ូចវុធីអះអាងថាករណីពេទ្យទៀមទីឲ្យអ្នកជំងឺបង់ថ្លៃពេទ្យមុនសិនទើបសង្គ្រោះតាមក្រោយពិតជាកើតឡើងប្រាកដមែនក្នុងនោះថែមទាំងមានករណីមានបង់ប្រាក់ខ្វះមិនព្យាបាលជូនថែមទៀតផងខណៈតម្លៃសេវាក៏ខ្ពស់លោកថាករណីទាំងនេះបានកើតឡើងតាំងពីយូរណាស់មកហើយនិងបានអូសបន្លាយមកដល់បច្ចុប្បន្នលោកបន្ថែមថាក្នុងនាមជាវិជ្ជបណ្ឌិតម្នាក់ដែលធ្លាប់បម្រើការក្នុងវិស័យសុខាភិបាលរដ្ឋលោកបានសង្កេតឃើញនៅករណីទាំងនេះកើតឡើងនៅក្នុងមន្ទីរពេទ្យធំធំរបស់រដ្ឋមកដល់បច្ចុប្បន្នរឿងនេះនៅតែបន្តកើតឡើងដោយពលរដ្ឋបានប្រាប់ពីរឿងរ៉ាវរបស់ពួកគេជាហូរហែខណៈលោកកំពុងបម្រើការក្នុងសមាគមគ្រូពេទ្យបើសិនជាគេលើកឡើងថាអត់មានទេអាហ្នឹងគួរណាតែគាត់មើលខ្លួនគាត់ដាក់លម្អខ្លួនគាត់ឲ្យចំកន្លែងលម្អទៅដល់ឲ្យលួចមើលបានដឹងបាត់ពីព្រោះរឿងនេះវាចេញពីបុគ្គលគេហៅខ្សែតឡាយទាំងអស់ដែលបញ្ជាមកអញ្ចឹងបងប្អូនប្រជាពលរដ្ឋក្រីក្រហ្នឹងត្រូវការសេវាហ្នឹងគឺថាពិបាកណាស់វិជ្ជបណ្ឌិតរូបនេះចាត់ទុកថារឿងនេះជាកំហុសឆ្គងដ៏ធំនៅក្នុងវិស័យសុខាភិបាលរដ្ឋហើយការប្រងើយកន្តើយនេះបណ្ដាលឲ្យពលរដ្ឋអស់ជំនឿចំណែកពលរដ្ឋដែលមានជីវភាពសមរម្យងាករកតែមន្ទីរពេទ្យឯកជនឬរកសេវាពេទ្យនៅក្រៅប្រទេសវិញ
ជាដំណោះស្រាយលោកថារដ្ឋាភិបាលត្រូវបំពេញតួនាទីរបស់ខ្លួនជាអ្នកដឹកនាំជួយទុកលំបាករបស់ពលរដ្ឋដែលមានជីវភាពទីទ័លក្រងាយរងហានិភ័យឲ្យទទួលបានការព្យាបាលពលគឺសង្គ្រោះជីវិតពួកគេជាមុនសិនរួចចាំគិតគូរថវិកាឲ្យបានត្រឹមត្រូវជាក្រោយ